ស្រយមកហើយលើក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 ហើយមើលផ្លែចង់មើលផ្លែផ្លែទុតិញអូយធំហ៎លើកមួយត្រោត្រោមើលត្រោមើលលើកគ្រប់លើកស្រយមកហើយឯងខំនុយហ៎ឯង